ចៅទស្សនីជនជាទីមេត្រីអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានទទួលជោគជ័យនៅក្នុងការបោះឆ្នោតបឋមនៅក្នុងរដ្ឋអៃវ៉ាដែលនេះគឺជាការបោះឆ្នោតបឋមពាក់ព័ន្ធទៅនឹងការជ្រើសរើសបេក្ខជនដំណាងឯកគណបកសាធិរណរដ្ឋ ដែលនឹងឈានជើងចូលរួមក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកដែលនឹងចូលមកដល់នៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះបតាមការជិញផ្សាយពីទីភ្នាក់ងារសារព័ត៌មានរយទើ អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានទទួលជ័យជំនះក្នុងការបោះឆ្នោតបឋមនៅរដ្ឋ Iowa ដែលជាការចាប់ផ្តើមដំណើរការបោះឆ្នោតនៅតាមរដ្ឋកណ្តាលជាច្រើនដីនីមួយៗរបស់សហរដ្ឋអាមេរិកដើម្បីជ្រើសរើសបេក្ខជនតំណាងឲ្យគណបកសាធារណរដ្ឋមុនឈានទៅប្រកួតប្រជែងក្នុងការបោះឆ្នោតប្រធានាធិបតីនាថ្ងៃទី5ខែវិច្ឆិកាឆ្នាំនេះនេះបាទតាមការជិញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នាថ្ងៃអังกฤษទី16ខែមករាឆ្នាំ2024 ក្នុងការបោះឆ្នោតបឋមនៅរដ្ឋ Iowa លោក Tram ទទួលបានសំឡេងរហូតដល់ទៅ51%ខណៈបេក្ខជនលំដាប់ទី2គឺអភិបាលរដ្ឋ Florida លោក Ron DeSantis ទទួលបានត្រឹម21.2%ហើយអតីតអភិបាលរដ្ឋ South Carolina លោកស្រី Nikki Haley ដែលឈរនៅលេខ3ទទួលបាន19.1% បាទតាមក្រុមអ្នកវិភាគបាទទោះបីរ៉ាត់អាយអូវ៉ាមានអង្គបោះឆ្នោតតែ40រូបក្នុងចំណោមអង្គបោះឆ្នោតសរុប2429រូបរបបបកសាធារណៈរដ្ឋក៏ដ ਾਇ ជោគជ័យខាងលើនេះគឺជាជ័យច្នះយ៉ាងវិជ្ជមានមួយសម្រាប់លោកត្រាំជាពិសេសជាមួយសមលេងគមត្រលើ50%តបិត្ររូបលោកបានរបូតតំណែងប្រធានាធិបតីក្រោយបរាជ័យក្រោមដៃប្រធានាធិបតីអាមេរិកបច្ចុប្បន្នគឺលោកโจ Biden ក្នុងការបោះឆ្នោតកាលពីឆ្នាំ2020ហើយក៏កំពុងតែជាប់ រឿងក្តីក្តាំងព្រមអតនថែមទៀតនោះលទ្ធផលនេះ display ឃើញនៅឥទ្ធិពលនិងប្រជាប្រិយភាពដ៏ធំសម្បើមរបស់លោកនៅក្នុងបក្សសាធារណរដ្ឋបន្ទាប់ពីរដ្ឋ Iowa កណបក្សសាធារណរដ្ឋនឹងរៀបចំការបោះឆ្នោតបឋមរៀងៗខ្លួននៅតាមរដ្ឋនឹងដណ្ដីអាមេរិកដ៏តិចទៀតជាបន្តបន្តចំណាយបកប្រជាធិបតីដែលជាបករបស់លោក Biden នឹងចាប់ផ្ដើមដំណើរការបោះឆ្នោតបឋមនៅខែកុម្ភៈ កណប៉សារិរណរដ្ឋនិងបពប្រជាធិបតេយ្យបានប្រកាសបេកជនតំណាងចុងក្រោយនៅក្នុងព្រឹត្តិការសន្និបាតជារៀងរាល់ខុនក្នុងខែកក្កដានិងខែសីហាទោះបីជាបែបនេះក្ដីបេកជនដែរនឹងខ្លាចជាបេកជនតំណាងរបស់បពនីមួយនេះមួយតំណងជានឹងអាចត្រូវដឹងច្បាស់ក្រោយព្រឹត្តិការបោះឆ្នោតបឋមហៅថា Super Tuesday នាថ្ងៃទី5ខែមីនាក៏បញ្ជាក់ថានៅថ្ងៃ Super Tuesday ការបោះឆ្នោតបឋមនឹងប្រព្រឹត្តទៅនៅរដ្ឋនឹងដែនដីអាមេរិកសរុបចំនួន16ក្នុងនោះរួមមានទាំងរដ្ឋសំខាន់ បំផុតគឺរដ្ឋខាលីហ្វូនីញាដែលមានអងបោះឆ្នោត169រូបនិងរដ្ឋតិចសាដែលមាន161រូបនៅក្នុងថ្ងៃតែមួយគត់នោះអងបោះឆ្នោតសរុបចំនួន874រូបដែលស្មើនឹងជាង1ភាគ3នៃអងបោះឆ្នោតសរុបរបស់បាក់សាធិរណរដ្ឋនឹងត្រូវស្ថិតក្រោមការប្រ ཅ េញដណ្ដើមយកបេក្ខជនដែលឈ្នះបានអងបោះឆ្នោតសរុបច្រើនជាងគេបង្អស់ក្រោយការបោះឆ្នោតបឋមនៅតាមរដ្ឋនឹងដែនដីនីមួយៗនឹងត្រូវប្រកាសជាបេក្ខជនដំណាងឱ្យបាក់ដើម្បីឈពោះទៅប្រកួតដំណែងប្រធានាធិបតី បប្តីក្នុងការបោះឆ្នោតជាតិនេខៃវិជ្ជការ